ជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ជាទីគោរពបាទយប់នេះខ្ញុំ live យ៉ាងលឿនបន្តិចដោយសារតែខ្ញុំមានកម្មវិធីនៅផ្ទះមួយគ្រួសារអញ្ចឹង live យប់ព្រឹកនេះល្ងាចនេះឲ្យហើយបាទហើយមិនមានអីចាំបាច់មានមិនមានប្រធានបទអីពិសេសទេប្រធានបទខ្ញុំហ្នឹងគឺនឹកឃើញអីនិយាយហ្នឹងបាទនឹកឃើញអីនិយាយហ្នឹងរឿងទី1នេះគឺយើងនិយាយពីរឿងជំហររាជរដ្ឋាភិបាលគឺគណៈបកប្រជាជនកម្ពុជាគឺក្រាក់សាជំហរដាច់ខាតគឺមិនឲ្យមានគេហៅថានយោបាយជ្រុលនិយមនៅក្នុងប្រទេសយើងទេអាពួកនយោបាយជ្រុលនិយមនេះគឺពួកដែលមានចេតនាប៉ុនបងបំផ្លាញសន្តិភាពបាទអញ្ចឹងសម្ដេចតេជោហ៊ុនសែនម្សិលមិញនេះគឺក្នុងឱកាសនយោបាយជ្រុលនិយមអាយបងពីកម្ពុជាយើងមិនត្រូវមិនអនុញ្ញាតកាត់ខាត់ឲ្យពួកនយោបាយជ្រុលនិយមមួយក្រាប់តូចមកបំផ្លាញសន្តិភាពបានឡើយក្នុងនេះខ្ញុំសូមអរគុណដល់ប្រជាជនទាំងមូលលើកកម្ពស់ស្មារតីជាតិនិយមនិងកម្ចាត់នយោបាយជ្រុលនិយមឲ្យអស់ពីកម្ពុជាម្យ៉ាងទៀតដើម្បីធានារដ្ឋភាពនៃការអភិវឌ្ឍចាំបាច់ត្រូវជំរុញការកែតម្រង់ជាប់ជានិច្ចព្រោះថាការកែតម្រង់ជាកម្លាំងចលករនៃការអភិវឌ្ឍបើមានការកែតម្រង់ឬការកែតម្រង់គ្មានប្រសិទ្ធភាពនោះការអភិវឌ្ឍនឹងខ្វះកម្លាំងជំរុញត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថាចលនាជ្រុលនិយមនៅក្នុងប្រទេសយើងនៅបន្តមាននៅឡើយចលនាជ្រុលនិយមគឺជាឫសគល់និងជាគ្រោះថ្នាក់សម្រាប់ប្រទេសជាតិសូម្បីតែប្រទេសបារាំងប្រធានាធិបតីបារាំងទើបនៅប្រកាសប្រមាណថ្ងៃមុនថាការបោះឆ្នោតនៅពេលកបុកនេះប្រសិនបើបកស្រាំនិយមជ្រុលនិងឆ្វេងនិយមជ្រុលឆ្នះឆ្នោតលទ្ធភាពនៃសង្គ្រាមស៊ីវិលនឹងអាចកើតមាននៅក្នុងប្រទេសបារាំងដូច្នេះតាមរយៈនៃមូលហេតុដែលប្រទេសបារាំងធ្លាប់មានសន្តិភាពរាប់រយឆ្នាំហ៊ានប្រកាសថាបើក្រុមជ្រុលនិយមឆ្នះឆ្នោតលទ្ធភាពនឹងកើតមានសង្គ្រាមស៊ីវិលតើកម្ពុជាមានហេតុផលនឹងនិយាយដូចគ្នានេះទេច្បាស់ជាមានហេតុផលនឹងនិយាយបែបនេះថាបើក្រុមជ្រុលនិយមនៅបន្តគឺយើងនឹងបន្តឆ្លងកាត់នូវការលំបាកដែលធ្វើឲ្យប្រជាជនអាចហូរឈាមសារជាថ្មីក្រោយទៀតបាទនេះគឺជាខ្ញុំចាក់សំឡេងសម្ដេចអំពាវនាវឲ្យប្រជាជនទាំងអស់ចូលរួមបាទលើកកម្ពស់ស្មារតីជាតិនិយមដោយកម្ចាត់នយោបាយជ្រុលនិយមឲ្យអស់ពីសក់ខ្មែរបាទពាក្យនយោបាយជ្រុលនិយមនេះគឺសំដៅទៅលើពួកដែលចិញ្ចឹមចិត្តបំផ្លាញសន្តិភាពពីពួកនេះមិនមែនធ្វើនយោបាយដោយប្រទេសគេទេណានៅប្រទេសដែលគេប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកគណៈបកនយោបាយអ្នកនយោបាយអ្នកគ្រប់គ្រងនៃបកនយោបាយនេះមួយនេះមួយគេមានក្រមសីលធម៌គេមានគោលនយោបាយរបស់គេគេត្រូវធ្វើអីគេនិយាយអីតែដោយឡែកនៅស្រុកខ្មែរខុសគេពេចក្បាលឡើងចង់បំផ្លាញគេដោះអាខ្លះមិនតន់ជួបពលិយពីក្បាលផងចង់បំផ្លាញគេអាខ្លះមានវ័យចាស់ចរាហើយធ្វើនយោបាយណានិយាយឲ្យចំដូចរាំងស៊ីចឹងធ្វើនយោបាយយូរហើយតែបកកើតមកគឺក្នុង
ខួរក្បាលចេតនារបស់គាត់គឺបំផ្លាញគេបាទអញ្ចឹងការព្យាយាមបំផ្លាញកម្ពុជាព្យាយាមបំផ្លាញសន្តិភាពនៅកម្ពុជារាំងស៊ីគ្មានសមត្ថភាពទេអញ្ចឹងហើយបានគេទៅព្យាយាមអស់អាដែងចូលរួមជាមួយបរទេសដែលគេបង្កើតអមិត្តដែលជាអមិត្តរបស់កម្ពុជានេះជាសត្រូវរបស់កម្ពុជានេះបាទដើម្បីចិញ្ចឹមចិត្តធ្វើយ៉ាងណាគឺបំផ្លាញសន្តិភាពបន្តិចបង្អាក់នៅការអភិវឌ្ឍឥឡូវឃើញតាំងពីក្រោយការរំលាយបកសង្គ្រោះជាតិចោលឆ្នាំ2017រហូតដល់ឥឡូវនេះសន្ទុះនៃការអភិវឌ្ឍជាតិមានការរីកចម្រើនខ្លាំងលឿនទៅមុខមិនមានចលាចលសង្គមមិនមានបាតកម្មអីអញ្ញាអញ្ញៃដូចមុនទេពីមុនរាំងស៊ីនៅគឺមួយថ្ងៃមួយថ្ងៃឃើញដល់តាមយ៉ាងខ្លោបាទដល់តាមយ៉ាងខ្លោអញ្ចឹងមិនមានអីចំណេញដល់ជាតិសូម្បីតែបន្តិចបាទអត់មានអីចំណេញដល់ជាតិទេបរិញ្ញកូនខ្មែរឲ្យចេះស្អប់គ្នាឲ្យលាបពណ៌គ្នាណាបែងចែកវណ្ណៈខ្ពស់ទាបឲ្យអ្នកក្រស្អប់អ្នកមានអ្នកបោចស្អប់អ្នកធំណាចាំហើយបើមិនមានវិធានការច្បាប់បំផ្លាញបកនេះចោលទេគឺយើងអត់បានសុខដល់សប្ដាហ៍ទេឥឡូវនេះចំពោះគណៈបកប្រជាជនក៏ដូចជាបកកណ្ដាលអំណាចស្រាប់នេះគឺដាច់ខាតមិនឲ្យមានចលនាជ្រុលនិយមមាននៅក្នុងស្រុកខ្មែរទេដោយសម្ដេចធ្លាប់មានប្រសាសន៍ហើយងើបមួយវាយឲ្យមួយងើបពីរវាយឲ្យពីរបាទឥឡូវនេះយើងមើលឃើញហើយសំបីតែអត់អំណាចអត់បុណ្យស័ក្តិផងយើងមិនបាច់ទៅមើលដល់កម្រិតអ្នកនយោបាយមើលតែអ្នកគ្រប់គ្រងហ៎តាបាយស៊ីអាខ្លះមិនទាំងចង់បានផងលហេងលហាមសមត្ថភាពក្រីក្រទេអ្នកខ្លះប៉ុន្តែសំដីវានឹងធំជាងយើងទៀតណាធំជាងអីទៀតណាគ្មានសមត្ថភាពស្អីទេអាខ្លះសរសេរអក្សរខ្មែរមិនត្រូវផងតែនិយាយពីមានគំនុំដូចខឹងប្រទេសជាតិខ្លួនឯងនឹងខឹងរដ្ឋាភិបាលនឹងខ្លាំងខ្លាណាស់ដូចរដ្ឋាភិបាលនឹងទៅបំផ្លាញស្អីពួកវាចឹងណាក្រោយថ្ងៃរំដោះ79រហូតមកដល់ឥឡូវនេះណាប្រទេសជាតិយើងមានអីខ្លះយើងឃើញហើយយើងមើលយើងបើថាយើងមិនចេះអសយើងចូលទៅក្នុង Google Translate ចូលក្នុង Google Map ទៅចូលទៅក្នុង Google ទៅវាយអីក៏ឃើញដែរពី79មានស្អីឥឡូវយើងមានស្អីបាទឥឡូវយើងមានស្អីអញ្ចឹងក្នុងនាមជាពលរដ្ឋម្នាក់សូមរួមទាំងក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនដៃគូអ្នករស់ស៊ីទាំងអស់គឺសូមគ្រប់គ្រងពេញទំហឹងនៅសារនយោបាយដ៏មានសារៈសំខាន់របស់សម្ដេចនាយកធ្វើយ៉ាងណាគឺបណ្ដោះនៅស្មារតីជាតិនិយមហើយរួមគ្នាកម្ចាត់ចោលនៅចលនាជ្រុលនិយមចលនាជ្រុលនិយមនៅក្នុងប្រទេសខ្មែរឲ្យអស់តរតែបំផ្លាញពួកអស់នឹងចោលអស់បានយើងរស់នៅសុខសាន្តបាទដោយសម្ដេចមានប្រសាសន៍ថាងើបមួយវាយមួយងើបពីរវាយពីរអត់មានអីត្រូវឲ្យពួកនេះមកធ្វើភ្ជួរធ្វើភ្លៀងអីទេបើឯងពេញចិត្តវិច្ឆិកទៅនៅស្រុកណាទៅណានៅស្រុកខ្មែររស់ស្រួលសុខប៉ុណ្ណឹងហើយបើពួកវានឹងថាអូបបាក់រស់នៅណាអឺឯងទៅនៅណាគិតថាអឺសុខឯងនាំទៅនៅក្នុងទៅណាឥឡូវនេះខ្ញុំបានដាក់ blacklist មនុស្សមិនក្រោម20នាក់ទេដែលខ្ញុំបានស្រាវជ្រាវក្នុងនាមបុគ្គលខ្លួនខ្ញុំត្រៀមចាំតពុយតង់ឲ្យតវិលត្រឡប់មកដល់ដីខ្មែរគឺចាំទទួលបាទតែបើគេនៅក្នុងប្រទេសក្រៅមកជីវិតឲ្យគេនៅទៅតែចូលដល់ដីខ្មែរថ្ងៃណាត្រូវក្បាលរបស់ផៃម្នាក់ឯងនោះណាពួកខ្ញុំអត់តបតអីទេណាជាអីជាទៅណាប្រមាថអីប្រមាថទៅពីព្រោះយើងចាស់ទុំយើងត្រូវការយកចំណេះធ្វើការកុំយកសម្ដីពីលយកទៅធ្វើការហើយពីលយើងនេះពីលបង្ក្រាបតែពួកពីលដែរទេបាទចឹងឥឡូវនេះពួកវាគ្រាន់តែជាសត្វមកវាប្រឡែងភ្លើងទេខ្វះស្អីបងប្អូននៅបពប្រឆាំងជេរខ្ញុំឆ្អែតចុងក្រោយមកអោបខ្ញុំដល់ក្នុងផ្ទះជាក់ស្ដែងដោយបងប្អូនអសូរកាយក្មួយអសូរកាយ
គ្នាអត់ដឹងដើរតាមចាញ់បោកជន់ក្បត់ចិត្តសំរងស៊ីដឹងតាពីជាដឹងតាពីប្រជាចុងក្រោយបងអូនដឹងកំហុសបងអូនមកខ្ញុំអធិស្ឋានឲ្យមកចូលរួមជាមួយគ្នាណាមកដល់ផ្ទះខ្ញុំហ្នឹងមកដល់ផ្ទះតាខ្មៅបាទអាហ្នឹងធ្វើម៉េចគាត់មិនអាចទៅរស់នៅសុខគេមកជីវិតទេគាត់មិនអាចទេលោតតែឲ្យលោតតាមភ្លើងទៅពួកអាសត្វមកមេឃអស់ហ្នឹងឲ្យលោតសិនទៅបាទលោតអត់មានកិច្ចផុតពីបោកសុខខ្មែរទេមានមតិមួយចំនួនថាខ្ញុំមិនក៏មិនទៅរកម៉ែឪវិញនៅផ្ទះខ្ញុំថាខ្ញុំកំហុសកូនយើងកុំធ្វើបាបម៉ែឪវិញបាទយើងអត់បាច់ធ្វើទេទុកឲ្យយើងធ្វើខ្លួនយើងទុកឲ្យធ្វើកូននឹងតែម្ដងយើងមិនបាច់ប៉ះម៉ែឪគេទេម៉ែឪគេធ្វើអីធ្វើទៅកុំឲ្យតែម៉ែឪនឹងរួមគំនិតអាហ្នឹងចាំយើងគិតបាទយើងមិនមែនតែធ្វើនយោបាយពីថ្ងៃនេះទេយើងធ្វើយូរហើយអញ្ចឹងសារនយោបាយរបស់សម្ដេចតេជោម្សិលមិញពាក់ព័ន្ធនឹងការកំតិចណាចោលនៅចលនានយោបាយជ្រុលនិយមសុខខ្មែរនៅពីសុខខ្មែរនេះគឺគាំទ្រពេញទំហឹងតែម្ដងពេញទំហឹងឥឡូវនេះនិយាយចូលដល់អេបនិយាយពីស្នាដៃកូនផ្នែកបង្កើតខូលអេបតិចហេតុអីបានពួកអស់នេះក្តៅក្រហាយណាចូលដល់ខូលអេបខូលអេបគឺជាបណ្ដាញទំនាក់ទំនងសង្គមថ្មីមួយប្រើដូច Telegram ប្រើដូច WhatsApp ណាដើម្បីធ្វើការទំនាក់ទំនងក្នុងបណ្ដាញសង្គមនេះគឺជាការរកឃើញរបស់កូនខ្មែររបស់បញ្ញវន្តខ្មែរបាទដើម្បីឲ្យថែខ្មែរចេះដែរតើពីមុនខ្មែរល្បីកសាងកោវត្តណាឥឡូវខ្មែរយើងអាចបង្កើតអេបបានយើងសួរថានៅពេលដែលយើងបង្កើតបណ្ដាញទំនាក់ទំនងសង្គមខូលអេបបានមានជនអកតេមួយចំនួននាំគ្នាវាយប្រហារថាខូលអេបនេះគឺកុំនាំគ្នាប្រើទៅគឺរដ្ឋាភិបាលស៊ើបការប្រមូលព័ត៌មានពីទិន្នន័យនៅក្នុងខូលអេបនោះបាទកន្លែងនេះខ្ញុំចង់បញ្ជាក់ជូនឲ្យច្បាស់ក្នុងនាមជាអតីតសមត្ថកិច្ចជំនាញមួយរូបណារដ្ឋាភិបាលបច្ចុប្បន្នសមត្ថកិច្ចបច្ចុប្បន្នមិនចាំបាច់បង្កើតខូលអេបដើម្បីស៊ើបការទេមិនបំបាច់បង្កើតបណ្ដាញស្អីស្អីដើម្បីប្រមូលទិន្នន័យឬប្រមូលព័ត៌មានសង្កាត់ពីអ្នកប្រើប្រាស់ទេសូម្បីតែ WhatsApp email Telegram ណា Facebook TikTok LINE WeChat រួមទាំងបណ្ដាញទំនាក់ទំនងសង្គមផ្សេងផ្សេងទៀតដែលកំពុងប្រើប្រាស់នៅក្នុងប្រទេសកម្ពុជានេះគឺនៅក្នុងបាតដៃសមត្ថកិច្ចបាតដៃរដ្ឋាភិបាលទាំងអស់ណាខ្ញុំចង់បញ្ជូលឲ្យបងប្អូនយើងយល់ហើយកុំឲ្យពួកអាភ្លើដូចរាំងស៊ីអីហ្នឹងណាវាថាអូប្រើអាហ្នឹងគេប្រមូលទិន្នន័យណារដ្ឋាភិបាលសមត្ថកិច្ចវាយខ្នោះមនុស្សដាក់អស់អូគុកដាក់អត់ចង់បានទេណាមិនមែនយើងចាប់តាមខូលអេបទេខូលអេបតាមបកតាណាប្រទេសជាតិមួយបើគ្រប់គ្រងបណ្ដាញប្រព័ន្ធបច្ចេកវិទ្យាបានយើងមិនអាចត្រួតសភាពការសន្តិសុខជាតិបានទេណានៅអាមេរិកបកកើតទូរស័ព្ទ iPhone ក៏មានឈីបសម្រាប់បញ្ជូនទិន្នន័យឲ្យទៅ FBI ដែរសិតតែឧបករណ៍ដែលបំរើឲ្យការងារចារកម្មការងារស៊ើបការសម្ងាត់ទាំងអស់បើគេចង់យកឧទាហរណ៍ថាគេចង់បានទិន្នន័យពី email លេខទូរស័ព្ទមួយកំពុងនៅក្នុងដៃរបស់បុគ្គលណាឧទាហរណ៍ក្នុងដៃរបស់ខ្ញុំអញ្ចឹងគេយក email របស់ខ្ញុំហ្នឹងគេទៅគេទាញយកទិន្នន័យយកទាំងអស់
អ្វីដែលមាននៅក្នុងទូរស័ព្ទខ្ញុំគឺគេយកចេញបានទាំងអស់មិនបាច់ស្គាល់លេខទូរស័ព្ទទេគេដឹងតែលេខអ៊ីមែលនៅក្នុងដៃខ្ញុំហ្នឹងគេយកទៅបានទាំងអស់អញ្ចឹងឈប់ល្ងីល្ងើបើមិនស្គាល់ថាអ្វីទៅជាបច្ចេកវិទ្យាបើភ្លើទៅប្រាំងធ្វើចេះអ្ហ្មេះរៀងស៊ីរៀនតែផ្នែកសេដ្ឋកិច្ចទេបើនិយាយពីសេដ្ឋកិច្ចយើងទទួលស្គាល់អាចនិយាយត្រូវខ្លះអញ្ចឹងទៅណាតែបើនិយាយអំពីបច្ចេកវិទ្យានិយាយអំពីការស៊ើបការណ៍សួរផែនម្នាក់វិញរបៀបស៊ើបការណ៍សួរផែនម្នាក់វិញយើងចាប់មនុស្សពេញប្រទេសនេះយើងមិនចាប់តាមខលអេទេណាណាអ្នកឯងចង់ប្រើ Telegram ក៏សមត្ថកិច្ចគ្រប់គ្រងបានក៏យកទៅនៃបានប្រើ WhatsApp ក៏យកបាននិយាយឲ្យចំគ្រប់បណ្ដាញតំណែងតំណងសង្គមនៅក្នុងប្រទេសមិនថាប្រទេសកម្ពុជាទេនៅប្រទេសណាក៏ដោយគេគ្រប់គ្រងបានទាំងអស់ពីព្រោះអាហ្នឹងវាឆ្លងកាត់អីវាឆ្លងកាត់ទូរស័ព្ទវាឆ្លងកាត់កុំព្យូទ័រវាឆ្លងកាត់ IP address វាឆ្លងកាត់អ៊ីនធឺណិតអាហ្នឹងមនុស្សតើអ្នកគ្រប់គ្រងទៅវាមានមនុស្សយន្តវាមានអដែងស្អីគេវាមានខ្មោចណាមកគ្រប់គ្រងមនុស្សទៅអញ្ចឹងធ្វើអីក៏គេដឹងដែរឃើញគេចាប់សំឡេងទេដែលឮសំឡេងបែកធ្លាយទេគេចាប់សំឡេងទូរស័ព្ទហ៎ហើយបើប្រទេសជាតិមួយគ្រប់គ្រងទិន្នន័យបច្ចេកវិទ្យាអត់បានគេគ្រប់គ្រងសន្តិសុខមិនបានអញ្ចឹងត្រឡប់មកវិញគុណតម្លៃរបស់ Cold Ape Cold Ape នេះគឺជាបណ្ដាញតំណែងតំណងសង្គមថ្មីមួយណាខ្ញុំថ្ងៃហ្នឹងខ្ញុំតាក់ទងជាមួយបងប្អូនធ្វើការខ្ញុំតាក់ទងទៅ Cold Ape ទេខ្ញុំបានធ្វើកិច្ចការជាច្រើនគឺខ្ញុំប្រើ Cold Ape បាទទី1លឿនសំឡេងច្បាស់ខលមើលវីដេអូក៏ច្បាស់ស្អីក៏ច្បាស់ដែរហើយយើងអត់មានអីសម្ងាត់ដែលខ្លាចគេហិកយកខ្លាចគេទៀមទាទិន្នន័យព័ត៌មានអីយើងអត់មានផែនការក្បត់ជាតិអីទេយើងប្រើសម្រាប់តំណែងតំណងក្រុមគ្រួសារតំណែងតំណងញាតិមិត្តតំណែងតំណងការងារជំនួយណាដូច្នេះយើងអត់មានអីត្រូវបារម្ភភ័យថាព្រោះអាហ្នឹងគេហិកអាខ្លះធ្វើខ្លួនឯងភ័យអសូរទៅធ្វើការងារអីធំទៅលោកអើយនិយាយទៅថាឯងនឹងមើងងាយជីកដលងឲ្យគេសោះភ័យខ្លាចគេហិកអញមិនប្រើទេចូលមកខមមិនថាឲ្យខ្ញុំអញ្ចឹងអញមិនប្រើទេចូលទៅមើលទៅបងជីកដលងខ្ញុំថាអីជីកដលងសោះឲ្យភ័យមកដល់អញធ្វើការប៉ុណ្ណាណីដែរអញភ័យខ្លាចគេហិកផងណាឥឡូវយើងកង់កសាងអីហ្នឹងបងអូននិយាយត្រូវហែមបងអូនហែមហូលីនយើងចង់បានឲ្យអ្វីអ្វីជារបស់ខ្មែរយើងចង់លើកទឹកចិត្តកូនខ្មែរណាខ្ញុំសូមកោតសរសើរនៅបងអូនប្រុសលំជីវថានិងក្រុមការងារគាត់ដែលគាត់បានតស៊ូបង្កើតនៅបណ្ដាញតំណែងតំណងសង្គមខូលអេបនេះបានហើយទៅល្ងងស្អីនេះអាប្រភ្លឺធ្វើចេះនេះអាសំរងស៊ីនេះអត់ដឹងងងអីទេសត្វតោរដ្ឋាភិបាលកម្ពុជាបង្កើតខូលអេបនេះដើម្បីប្រមូលទិន្នន័យពីបងប្អូនយើងអ្នកប្រើប្រាស់បងប្អូនកុំប្រើឈួតសុតអារាំងស៊ីអើយអារាំងស៊ីឲ្យឈួតសុតណាសំបីតែនៅក្នុង Telegram បណ្ដាញតំណងសង្គម WhatsApp Facebook TikTok នៅក្នុងដៃរដ្ឋាភិបាលទាំងអស់ធ្វើស្អីក៏គេដឹងដែរណារាំងស៊ីឯងប្រជុំនៅសុខភ័ណ្ឌប្រជុំនៅអាមេរិកសម្ដេចនៅក្នុងពេញក៏ដឹងដែរដោយសារអីយ៉ាអីអីក៏ឡងងល្ងងម៉េះណាខ្ញុំលើកទឹកចិត្តបន្តិចទៀតនៅពេលដែលបងប្អូនខ្ញុំស្គាល់អស់ខ្ញុំបិទលេខប្រើ Telegram ខ្ញុំបិទលេខប្រើ WhatsApp ខ្ញុំនឹងប្រើ Cool App ដែលជារបស់កូនខ្មែររកឃើញ
ហើយខ្ញុំគ្មានអីអាកំបាំងដែលត្រូវខ្លាចគេឆែកទិន្នន័យទេបាទយើងប្រើសម្រាប់តំណងសង្គមទីទៀតកូនខ្ញុំប្រពន្ធខ្ញុំឲ្យប្រើអាហ្នឹងទាំងអស់គ្រួសារខ្ញុំឲ្យប្រើទាំងអស់បាទព្រោះយើងលើកទឹកចិត្តកូនខ្មែរដែលគាត់ខំតស៊ូរកមកបានរឿងអីពិភពលោកមាន200ជាងប្រទេសរាល់ថ្ងៃនាំគ្នាប្រើតា Telegram WhatsApp Facebook TikTok ហើយចូលបើយើងបង្កើតបានអេខ្លួនយើងទៅបណ្ដាញសង្គមខ្លួនយើងទៅវាមិនល្អហ៎ហើយឲ្យតែខ្មែរធ្វើអីបន្តិចមិនកើតទេហើយប្រឆាំងគ្រប់រឿងចឹងងមរាំងស៊ីហ៎ណាសុំទោសហើយនិយាយពាក្យអក្រក់ស្ដាប់យើងខ្ញុំក្មេងជាងថានិយាយមករាំងស៊ីថាបើឲ្យភ្លើគ្រប់យ៉ាងចឹងមិនដឹងនិយាយថាម៉េចទេអញ្ចឹងហើយបានធ្វើនយោបាយមកជីវិតចាញ់សម្ដេចដែលចូលមកជីវិតបាទអត់អាចឈ្នះបានទេបើចេញមកភ្លីភ្លើលងើពុកថ្ងាស់ចឹងមិនដឹងទៅឈ្នះយ៉ាងម៉េចណាអូប្រជិះហ្វូណនទៅចូលប្រកាសសម្ពោធបើកការឋានថ្ងៃ5សីហាគោប្រឆាំងអូប្រជិះនឹងអត់ប្រយោជន៍ទេអូឥឡូវនេះ Cool App បង្កើតមកដល់កូនខ្មែរជាបណ្ដាញទំនាក់ទំនងសង្គមមួយដែលយើងអាចប្រើជាមធ្យោបាយក្នុងការតាក់ទងគ្នាអូអត់បានប្រយោជន៍ទេណាស្អីក៏ខុសស្អីក៏ខុសអានេះប្រឆាំងគ្រប់រឿងហ្មងណាអេខ្ញុំមិនបដិសេធទេថាប្រឆាំងរឿងអីណាមួយខុសឆ្គងយើងប្រឆាំងដើម្បីកែតម្រូវតែអានេះប្រឆាំងម៉ែវាឪវាតពូជតកូនតចៅអត់ដឹងនិយាយថាម៉េចដើម្បីឲ្យវាព្រោះស្ដាប់ណាបាទខ្ញុំសរសើរបងអូនក្រុមការងារបងអូនលំជីវថាបាទអគ្គ Fresh New ដែលគាត់មានណាកំណត់ចិត្តនិយមបង្កើតឲ្យមាន Call App នេះឡើងដើម្បីឲ្យកូនខ្មែរគ្រប់គ្នាមានសមត្ថភាពប្រើយើងប្រើរបស់យើងវាស្រួលឥឡូវប្រើរបស់គេថ្ងៃណាមួយគេចង់ធ្វើបាបគេប្លុកចោលអស់យើងមានអីប្រើអញ្ចឹងយើងមានរបស់យើងមិនស្រួលហើយទៅខ្លាចស្អីគេហែកស្អីយើងមានតែធ្វើភេរវកម្មយើងមានតែរកស៊ីគ្រឿងញៀនរឿងយើងមានតែរកស៊ីស្អីខុសច្បាប់ហ៎យើងកូនខ្មែរធ្វើបានយើងនាំគ្នាទៅសាលទៅខ្ញុំតិចទៀតបងប្អូនតាក់ទងខ្ញុំអត់បានទេតាម Telegram អីខ្ញុំជប់ប្រើបាទឥឡូវនេះខ្ញុំកំពុងតែព្យាយាមជំរុញឲ្យបងប្អូនយើងប្រើ Cool App ឲ្យបានច្រើនខ្ញុំឆ្លើយឆ្លងតាម Cool App វិញ Telegram ខ្ញុំជប់ប្រើបាទយើងប្រើអ្វីដែលជារបស់ខ្មែរអ្នកឯងស្រឡាញ់ខ្មែរចង់ឲ្យខ្មែររីកចម្រើនតើខ្មែរធ្វើអីក៏អត់កើតធ្វើអីក៏អត់កើតអីអាចោលមកសៀតនេះលោកអើយអញ្ចឹងបានថាខ្ញុំមិនដឹងមានពាក្យអីនិយាយទេនៅពេលដែលសំរងស៊ីវាប្រឆាំងតាំងពីរឿងបណ្ដាញតំណងសង្គមរបស់ខ្មែរ Cool App នេះបាទខ្ញុំឃើញប្រហកក្នុង Facebook ខ្ញុំមកចាត់ហ្មងនិយាយឡើងគេស៊ើបការប្រើដើម្បីប្រមូលព័ត៌មានភ្លើសុតហ្មងប្រទេសជាតិមួយបើគេគ្រប់គ្រងបណ្ដាញសង្គមនៅក្នុងដៃអត់បានណាគេគ្រប់គ្រងបញ្ហាសន្តិសុខជាតិមិនកើតតែច្រឡំថា Facebook បងប្អូនឃើញអ្នកខ្លះបង្កើត Facebook ខ្លាំងខ្លាយជេស្ដាច់ជេអ្នកដឹកនាំគេវាយខ្នោះមកទាំងអស់ដោយសារអីអាហ្នឹងវានៅក្នុងដៃប៉ូលីសតានៅក្នុងដៃសមត្ថកិច្ចតាណា Telegram WhatsApp គេចាប់បានទាំងអស់តាបាទអាហ្នឹងខ្ញុំចង់បញ្យលអំពី Cool App ហ្នឹងបាទយើងនាំគ្នាប្រើបងប្អូនយើងប្រើលេខ Cool App ខ្ញុំមិនយូរមិនឆាប់ខ្ញុំនឹងឈប់ប្រើ Telegram
ខ្ញុំងាកមកប្រើគូតអីវិញដើម្បីលើកទឹកចិត្តឲ្យកូនខ្មែរដែលគាត់ខំតស៊ូបង្កើតមកនោះបាទណាយើងនាំគ្នាប្រើអានោះហើយបើរាំងស៊ីឈួតវាអត់ប្រើទៅវាទៅបាទវាអត់ប្រើទៅវាទៅបាទហើយកុំតិចទៅច្រឡំថាកុំប្រើអាហ្នឹងប្រើ Telegram ប្រើ WhatsApp ប្រើ Facebook ប្រើ TikTok ជារដ្ឋាភិបាលឲ្យកើតអត់ទេណាគេវាយខ្នោះហ่าលើកលែងតែនៅក្រៅប្រទេសបើនៅក្នុងប្រទេសខ្នោះហ่าតិចផៃម្នាក់និយាយអត់ជឿបាទតិចអត់ជឿហ្នឹងហ่าណាណែសមត្ថកិច្ចចាប់មនុស្សរងថ្ងៃចាប់តែតាមហ្នឹងតាខ្ញុំមិនចង់ហែកជំនាញទេយើងមើលទៅទៅថៃទៅវៀតណាមបងប្អូនចូលដីថៃចូលដីវៀតណាមគេលក់ស៊ីមឲ្យប្រើគេមិនដែរយកអត្តសញ្ញាណបានទេអត់ទេណាប៉ុន្តែតិចទៅច្រឡំប្រើអាស៊ីមដែលយកពីព្រំដែនទៅហ្នឹងទៅនិយាយនៅក្នុងប្រទេសវៀតណាមទៅនិយាយគម្រាមគេទៅនិយាយអីហ្នឹងគេវាយខ្នោះភ្លាមហ្នឹងនៅក្នុងដឹងហែមណាក្នុងរូងកដោណាក៏គេដឹងដែរដោយសារបច្ចេកវិទ្យាទូរស័ព្ទគេដាប់បាននៅក្នុងដៃណែននៅថៃក៏យ៉ាងដែរបងប្អូនទៅថៃដឹងស្រាប់ហើយឆ្លងចូលដល់ប៉ោយប៉ែតភ្លាមឬក៏ចុះពីវិលានយន្តហោះភ្លាមមិនប្រើស៊ីមថៃណាគេមិនដែរយកអត្តសញ្ញាណបានទេណាបាទតែកុំភ្លេចតិចទៅច្រឡំជាថៃទៅច្រឡំជាស្ដាច់គេអីគេទៅវាយខ្នោះដល់ក្នុងផ្ទះហ្នឹងមកអត់យកទេខ្ញុំទៅ100ដងមានណាដែរយកខ្ញុំទេបាទអញ្ចឹងខ្ញុំសូមប្រាប់Cool Ape មិនពាក់ព័ន្ធអីនឹងការដែលរដ្ឋាភិបាលបង្កើតដើម្បីយកទុននៃពីបងប្អូនទេគឺដើម្បីឲ្យខ្មែរមានរបស់មួយដែលប្រើបានផ្លូវខ្លួនឯងបាទដោយខ្លួនឯងណាបងប្អូនទិញនៅណាគេយកបងអត់ដឹងទេតែបងទៅ100ដងគេមិនដែរយកទេបាទទៅព្រំដែននោះទៅទិញផ្ទះណាក៏បានដែរនៅសាឡុងគឿនគេមិនដែរយកទេទៅវៀតណាមនោះក៏ចឹងដែរទៅដល់ភ្លាមគេយកប៉ុន្តែដល់កន្លែងណាក៏ទៅនិយាយជេរគេកន្លែងណាក៏គេចាប់បានដែរបាទបាទហើយបាទចឹងរឿងខូលអេបនេះខ្ញុំសុំនិយាយប៉ុណ្ណឹងទី1គ្រប់ត្រួតឲ្យខ្មែរនាំគ្នាប្រើបាទ Cool App ដែលជាបណ្ដាញសង្គមកូនខ្មែររកឃើញបាទហើយមួយទៀតខ្ញុំនិយាយរឿងអង្គការសង្ត្រាល់អង្គការសង្ត្រាល់នេះគឺជាអង្គការសង្ត្រាល់នេះគឺជាអង្គការដែលស្អីគេមជ្ឈមណ្ឌលសម្ព័ន្ធនភាពការងារនិងសិទ្ធិមនុស្សកម្ពុជារបស់ឈ្មោះ10,000 ដុល្លារខ្ញុំនិយាយអចោលហ្មងតើអង្គការនេះអង្គការប្រតិកិរិយាយល់ពីអង្គការប្រតិកិរិយាទេអង្គការសង្ត្រាល់នេះគឺជាអង្គការប្រតិកិរិយាដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាលកម្ពុជាតាមរយៈការទទួលជំនួយបរទេសដើម្បីធ្វើព័ត៌មានអាក្រក់ពីប្រទេសកម្ពុជាឥឡូវនេះក្រសួងមហាផ្ទៃនៅថ្ងៃទី28ម្សិលមិញនេះគឺបានធ្វើលិខិតមួយលេខណា2101សចណនេះជម្រាបទៅ10,000 ដុល្លារប្រធានអង្គការមជ្ឈមណ្ឌលសម្ព័ន្ធនភាពការងារនិងសិទ្ធិមនុស្សកម្ពុជាដោយសារអីដោយសារអង្គការហ្នឹងចេញរបាយការណ៍មិនត្រឹមត្រូវពាក់ព័ន្ធទៅនឹង
អាដែងកម្មកោនេះឥឡូវខ្ញុំសូមអានអាដែងលិខិតរបស់មហាផ្ទៃនឹងតែម្ដងជំរាបមក $10,000ប្រធានអង្គការមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សកម្ពុជាកម្មវិធីស្ដីពីការអនុវត្តសកម្មភាពនិងការចិច្ចរបាយការណ៍របស់អង្គការមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សកម្ពុជាយោងរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជាច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលិខិតលេខ544សជណចុះថ្ងៃទី23មីនា2015របស់ក្រសួងមហាផ្ទៃលិខិតចុះថ្ងៃទី21មិថុនាឆ្នាំ2024របស់សហភាពសិទ្ធិកម្មករកម្ពុជាសហភាពសិទ្ធិកម្មករកម្ពុជាសេចក្តីបញ្ជាក់ក្នុងកម្មវិធីយោងខាងលើសូមជម្រាបលោកប្រធានជាតិថាក្រសួងមហាផ្ទៃបានទទួលនៅបណ្ដឹងទទួលនៅពាក្យបណ្ដឹងនិងសេចក្តីថ្លែងការណ៍របស់បណ្ដាសហជីពសម្ព័ន្ធសហជីពសហព័ន្ធសហជីពនិងសមាគមជាច្រើនពាក់ព័ន្ធនឹងការធ្វើសកម្មភាពនិងការចេញរបាយការណ៍របស់អង្គការមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សកម្ពុជាសង្ត្រាល់ដែលមានចំណងជើងថាឧបសគ្គរារាំងភាពជាតំណាងសេរីភាពសហជីពនៅកម្ពុជាដែលត្រូវបានរិះគន់ថាមានលក្ខណៈលំអៀងពុំយុត្តិធម៌យកមតិភាគតិចមកវាយតម្លៃសមាស្ថានភាពទាំងមូលដោយពុំបានឆ្លុះបញ្ចាំងពីការពិតនៃស្ថានភាពសេរីភាពសហជីពនៅកម្ពុជាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសជាតិនិងជាឥទ្ធិពលមិនល្អដល់ស្ថិរភាពការងារនិងផលប្រយោជន៍រួមរបស់កម្មករនិយោជកនៅក្នុងប្រទេសកម្ពុជាទាំងមូលក្នុងន័យនេះអនុវត្តតាមស្មារតីនៃមាត្រា30នៃច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្រសួងមហាផ្ទៃសូមកាន់រំលឹកចំពោះអង្គការសង្ត្រាល់ត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមលិខិតរបស់អង្គការដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃនិងលិខិតបទដ្ឋានកិច្ចយុទ្ធជាធរមានទន្ទឹមនេះអង្គការទឹកលោកត្រូវផ្ដល់ព័ត៌មានរាល់គណនីដែលបានបើកសម្រាប់កិច្ចប្រតិបត្តិការនៅក្នុងធនាគារក្នុងព្រះរាជាណាចក្រកម្ពុជាមកក្រសួងមហាផ្ទៃក្នុងរយៈពេល30ថ្ងៃគិតចាប់ពីថ្ងៃជួលដំណឹងនេះតទៅជាកំណត់ក្នុងករណីអង្គការលោកមិនបំពេញកាតព្វកិច្ចតាមសេចក្តីជួលដំណឹងនេះនឹងត្រូវមានវិធានការតាមផ្លូវច្បាប់ស្របតាមបទបញ្ញត្តិច្បាប់នៃសមាគមស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងលិខិតបទដ្ឋានគតិយុត្តជាធរមានអាស្រ័យហេតុនេះសូមលោកប្រធានអង្គការជ្រាបនិងអនុវត្តតាមសេចក្តីតាមក្រុមសារខាងលើឲ្យមានប្រសិទ្ធភាពខ្ពស់បាទនេះគឺម្សិលមិញសូមហាផ្ទៃបាទដោយសារអង្គការនេះស៊ីឈ្នួលបរទេសខ្ញុំនិយាយសម្រាយឲ្យស្រួលស្ដាប់ស៊ីឈ្នួលបរទេសនិយាយអាក្រក់ពីប្រទេសកម្ពុជាបាទអញ្ចឹងខ្ញុំពេញចិត្តណាស់នៅចំណាត់ការរបស់ក្រសួងមហាផ្ទៃដែលចេញលិខិតឲ្យអង្គការនេះត្រូវតែបង្ហាញគណនីធនាគារយកលុយពីណាធ្វើអីហើយមិនមែនតែអង្គការមួយនឹងទេគ្រប់អង្គការទាំងអស់ដើម្បីគ្រប់គ្រងបាននៅស្ថិរភាពនយោបាយនិងសង្គមក្រសួងមហាផ្ទៃគួរបន្ថែមនៅការធ្វើអូឌីតឬក៏ឆែកនៅលំហហិរញ្ញវត្ថុគេហៅថាជំនួយហិរញ្ញវត្ថុរបស់បណ្ដាអង្គការទាំងអស់ហ្នឹងយកមកពីប្រភពណាខ្លះហើយចាយទៅលើទិសដៅអីបាទពីព្រោះការផ្ដួលរំលំរដ្ឋាភិបាលនៃប្រទេសមួយគេមិនដែលលើកតបយកមកទេអ្នកខ្លះរុញតាមអង្គការសង្គមស៊ីវិលហ្នឹងជ្រកក្រោមពាក្យសិទ្ធិមនុស្សជ្រកក្រោមពាក្យសិទ្ធិនេះសិទ្ធិនោះណាឬក៏ក្រោមមនុស្សធម៌នេះក្រោមមនុស្សធម៌នោះតែខ្លឹមសារខាងក្នុងពីក្រោយខ្នងនៃអង្គើទាំងអស់ហ្នឹងគឺចេតនាចិញ្ចឹមចិត្តប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលបំរើឲ្យចលនាបដិវត្តន៍ពោះអញ្ចឹងយើងមិនអាចធ្វើប្រហែសអំពីទង្វើអង្គការប្រតិកិរិយាទាំងអស់នេះទេបាទយើងក្នុងនាមខ្មែរម្ចាស់ប្រទេសរីករាយណាស់ទទួលស្វាគមន៍ណាស់រាល់ជំនួយបរទេសអង្គការបរទេសនានាដែលមកជួយកម្ពុជាដោយសេដ្ឋកិច្ចដែលមករួមចំណែកអភិវឌ្ឍណាបោះដែរញ៉ាអភិវឌ្ឍប្រទេសជាតិយើងបាទប៉ុន្តែយើងអត់អាចទទួលយកនៅ
អង្គការណាឬជំនួយណាដែលផ្ដល់មកឲ្យខ្មែរបែកបាក់ទេឲ្យខ្មែរខូចខាតទេគឺយើងមិនទទួលទេបាទអត់មានទទួលទេអញ្ចឹងរឿងអង្គការនេះគឺមានសារៈសំខាន់ណាស់បាទសំខាន់យើងមើលខ្ញុំជំនាន់ខ្ញុំទៅរៀនភេរវកម្មនៅអូស្ត្រាលីក្នុងមួយថ្ងៃបាទគេត្រួតពិនិត្យអង្គការសមាគមនេះអំពីការធ្វើសកម្មភាពលំហូរហិរញ្ញវត្ថុចូលហើយនឹងចេញចូលចូលមកពីណាចេញចេញទៅណាគេតាមតាំងពីលុយចូលនិងលុយចេញទៅដល់ទីដៅចុងក្រោយថាតើយើងមើលផែនការរបស់អង្គការគេនឹងគេអភិវឌ្ឍអីមួយគេធ្វើអីមួយគេត្រឹមត្រូវតាមអ្វីដែលគេតម្កល់ទុកនៅក្រសួងមហាផ្ទៃដែរអត់ពីព្រោះក្នុងមួយខែមួយខែគេធ្វើអីគេត្រូវមានរបាយការណ៍មកក្រសួងមហាផ្ទៃយើងនៅប្រទេសគេក៏ចឹងដែរបលិសហព័ន្ធគេត្រួតពិនិត្យអានឹងតាមជាប់រហូតបលិសហព័ន្ធអូស្ត្រាលីបាទគេត្រូវតាមដានរហូតលុយចេញលុយចូលបាទគេមិនមែនឲ្យមកអញ្ញែអញ្ញៃធ្វើអីតាមអំពើចិត្តដូចនៅស្រុកខ្មែរទេណាអត់អាចធ្វើចឹងបានទេខ្ញុំពេញចិត្តពេញចិត្តដែលលិខិតរបស់ក្រសួងមហាផ្ទៃបានចាត់វិធានការទៅលើអង្គការសង្គ្រោះនេះពីព្រោះនិយាយអក្រក់ពីប្រទេសយើងពាក់ព័ន្ធសហជីពពាក់ព័ន្ធនឹងកម្មករពាក់ព័ន្ធនឹងការងារបាទនិយាយអត់ពិតបាទបើមានចំណុចខ្វះខាតណាយើងរួមគ្នាតិចទៀតដើម្បីកែលម្អតែមានអីតែយើងនិយាយមកវាអត់ត្រឹមត្រូវនឹងក្នុងនាមខ្ញុំជាប្រជាជនខ្មែរក៏ទទួលយកបានដែរកុំថាឡើយរដ្ឋាភិបាលកុំថាឡើយក្រសួងមហាផ្ទៃយើងប្រជាជនខ្មែរក៏ទទួលយកបានដែរពីព្រោះរបាយការណ៍ចេញមកនិយាយអាក្រក់ពីប្រទេសយើងគណៈពេលដែលប្រទេសយើងអត់មានអីអាក្រក់ផងបាទរឿងក្មេងស្ទាវនេះរាជរដ្ឋាភិបាលកំពុងតែធ្វើឲ្យបងអូនបងអូនតារាជីឌីបាទអរគុណណាស់រឿងក្មេងស្ទាវនេះគឺជាការបដិជ្ញាចិត្តដ៏មោះមុតរបស់សម្ដេចធិបតីហ៊ុនម៉ាណែតគឺបានដាក់បទបញ្ជាទៅដល់ក្រសួងមហាផ្ទៃទៅដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់គឺឲ្យធ្វើការបោះសម្អាតក្មេងទំនើងនេះហើយរាល់ថ្ងៃនេះកំពុងស្ថិតនៅក្នុងក្របខ័ណ្ឌយុទ្ធនាការបាទអញ្ចឹងក្មួយក្មួយទាំងអស់ដែលកំពុងដើរផ្លូវខុសដែលកំពុងប្រមូលផ្ដុំគ្នាបកាត់បកពួកក្រុមនេះក្រុមនោះណានាំគ្នាឈប់ទៅក្មួយក្មួយគ្មានអនាគតល្អទេបាទក្មួយនាំគ្នាខំរៀនប្រទេសយើងមានសុខសន្តិភាពហើយណាក្មួយមានម៉ូតូជិះក្មួយនាំគ្នាទៅរៀនណាមានចំណេះចេះប្រឹងធ្វើការរកលុយចិញ្ចឹមគ្រួសារចិញ្ចឹមម៉ែឪកុំឲ្យម៉ែឪពិបាកចិត្តដោយសារក្មួយក្មួយបាទរឿងក្មេងដំណើងនេះគឺកំពុងស្ថិតនៅក្នុងក្របខ័ណ្ឌយុទ្ធនាការរបស់រាជរដ្ឋាភិបាលណាសូមបងប្អូនយើងជឿជាក់ទៅលើការដឹកនាំរបស់សម្ដេចធិបតីបាទសម្ដេចធិបតីឥឡូវរឿងដែលខ្ញុំសូមសនំពោបន្តទៀតក្នុងវគ្គចុងក្រោយនេះគឺបញ្ហាគ្រឿងញៀនរឿងគ្រឿងញៀននេះគឺជាក្តីបារម្ភមិនមែនតែខ្ញុំទេប្រជាជនទូទៅជាពិសេសសម្ដេចប្រមុខរាជរដ្ឋាភិបាលក៏បារម្ភអំពីបញ្ហាអស់នោះដែរនឹងបានដាក់ចេញនូវវិធានការចាំបាច់ជាច្រើនដើម្បីធ្វើយ៉ាងណាបង្ក្រាបទប់ស្កាត់កាត់បន្ថយនៅបទល្មើសគ្រឿងញៀនណាប៉ុន្តែយើងឃើញធ្វើហើយយើងឃើញចាប់បានជាបន្តបន្ត
ចាប់បានជាហូហែបញ្ជូនទៅតុលាការជាហូហែប៉ុន្តែគ្រឿងញៀនអត់ថាក់ថយទេដោយសារអីយើងចាប់ជាចាប់ទៅអាប្រើជាតែប្រើទៅធម្មតាគ្រឿងញៀនវាមានចរាចរទៅបានអាស្រ័យទៅលើមានអ្នកប្រើប្រាស់អាស្រ័យទៅលើមានទីតាំងចែកចាយអញ្ចឹងណាទីតាំងចែកចាយមានច្រើនណាស់ណាខ្ញុំមិននិយាយសំដៅទៅលើខេត្តណាមួយទេកុំឲ្យថាខេត្តណាមួយទៅគេមិនពេញចិត្តខ្ញុំនិយាយក្លឹបក៏អូខេភាពច្រើនគឺមានបង្កប់គ្រឿងញៀនហើយខ្ញុំសូមអង្វរទៅដល់សមត្ថកិច្ចគ្រឿងញៀនដែលមានភារកិច្ចក្នុងការបង្ក្រាបអាល្មើសគ្រឿងញៀននាំគ្នាធ្វើទៅចាប់ទៅកុំយកលេសថាមិនហ៊ានចាប់ទេខ្សែធំណាស់ឥឡូវខ្សែប៉ុណ្ណាទៀតបើសម្ដេចបញ្ជាឲ្យចាប់ហើយលោកឯងអត់ចាប់កុំឲ្យថាយើងទៅយកលុយគេដេកដួលរមូលក្រិចយកលុយពីម្ចាស់ទីតាំងហើយឆ្លើយថាអូមិនហ៊ានប៉ះទេខ្សែគេធំណាប្រយ័ត្នអាពាក្យហ្នឹងសបោណាខ្ញុំដឹងយកផលប្រយោជន៍ពីគេអត់ហ៊ានចាប់គេទេយកលេសហើយអានឹងខ្សែធំបើខ្សែធំរៀបការទៅស្នាក់នំទៅបើយើងធ្វើមិនបានឧទាហរណ៍ថាឥឡូវទីតាំងណាមួយយើងធ្វើមិនបានវាមានឯកឧត្តមនេះអន្តរាគមមានឯកឧត្តមនោះកាងណារៀបការឈ្មោះទៅណាគ្រប់រៀបការជូនណាតាមឋានៈក្រមទៅរៀបការទៅអគ្គរៀបការទៅក្រសួងហាផ្ទៃរៀបការទៅនាយករដ្ឋមន្ត្រីដើម្បីឲ្យមានវិធានការបន្តមិនមែនយើងនាំគ្នាឃើញបាត់ល្មើសពេញទឹកពេញដីហើយបែរជាយើងមិនធ្វើណាខ្ញុំមានអារម្មណ៍អន់ចិត្តដែរខំប្រមូលព័ត៌មានបានរញព័ត៌មានបាត់ល្មើសប្រើប្រាស់ចែកចាយគ្រឿងញៀនហ្នឹងឲ្យទៅសមត្ថកិច្ចសមត្ថកិច្ចគេអត់ធ្វើបាទដល់ពេលគេអត់ធ្វើតើខ្ញុំប្រមូលព័ត៌មានរញទៅឲ្យអ្នកណាណារញឲ្យទៅអ្នកណាបាទអញ្ចឹងសូមឲ្យបងប្អូនសមត្ថកិច្ចយើងខ្ញុំមិនថាយើងអត់ធ្វើទេធ្វើប៉ុន្តែធ្វើអត់អស់ណាហើយកន្លែងដែលខ្ញុំនិយាយនេះគឺកន្លែងកដាវៀលគ្រឿងញៀននៅកដាវៀលបាទហើយបើតាមខ្ញុំដឹងអនុមន្ត្រីគ្រឿងញៀនមានរហូតដល់60 70នាក់តើធ្វើស្អីផ្កាយទូចបំផុតអនុមន្ត្រីសាក់5ផ្កាយ1ផ្កាយ2ប្រងព្រឹកពេញមន្ត្រីតែបាត់ល្មើសគ្រឿងញៀនពេញប្រទេសបាទឥឡូវយើងរំលាយចោលទៅបើថាមន្ត្រីគ្រឿងញៀនអត់ធ្វើរំលាយចោលរកថ្មីឲ្យអ្នកថ្មីគេធ្វើឲ្យអ្នកផ្សេងគេធ្វើបើយើងអត់ធ្វើឲ្យអ្នកផ្សេងគេធ្វើកុំឲ្យអនុមន្ត្រី60 70នាក់តែបាត់ល្មើសពេញប្រទេសគ្រឿងញៀនកន្លែងណាក៏គេនិយាយដែរបាទអញ្ចឹងណាយើងកុំឲ្យរងគ្រោះអាហ្នឹងហើយកុំឲ្យបន្ទុកហ្នឹងធ្លាក់ទៅលើរដ្ឋាភិបាលធ្លាក់ទៅលើថ្នាក់ដឹកនាំមហាផ្ទៃវាច្រើនពេកយើងអំណាចបុគ្គលឲ្យឲ្យភារកិច្ចបុគ្គលឲ្យឲ្យតួនាទីបុគ្គលឲ្យឲ្យយើងអត់នាំគ្នាធ្វើដល់ខ្ញុំរិះគន់ទៅថានិយាយអីតែគ្នាឯងអត់ជួយមើលគ្នាឯងផងជួយមើលមិនបាច់បើយើងអត់នាំគ្នាធ្វើផងឥឡូវខ្ញុំសូមអង្វរលោកថែមទៀតនាំគ្នាធ្វើទៅក្លឹបអស់ហ្នឹងលោកលូកដៃទៅយកលុយគេមួយខែគ្មានបានប្រហែល1000ទេមួយកន្លែងមួយកន្លែងហ្នឹងហ៎បាទលោកឯងជឿខ្ញុំទៅចាប់ទៅកុំឲ្យថ្ងៃក្រោយអនាគតវាឡងមកកូនចៅយើងបាទឡងមកកូនចៅយើងណាចឹងរឿងគ្រឿងញៀនខ្ញុំសូមនិយាយតែប៉ុណ្្នឹងទេហើយបើហ្គេមអនឡាញលេងចង់និយាយហើយព្រោះវាគប់កន្លែងឥឡូវហ្នឹងបាទឃើញក្រសួងមហាផ្ទៃមិនសល់មិញមិនសល់មួយថ្ងៃបង្កើតក្រុមការងារចំពោះកិច្ចមួយដឹកនាំដោយអៃដាមសុផលសង្ឃឹមថាឲ្យគាត់ជោគជ័យចុះបាទខ្ញុំនិយាយឥឡូវបង្កើតថាហើយបង្កើតក្រុមការងារហើយអញ្ចឹងទេសង្ឃឹមថាឲ្យគាត់ធ្វើបានទៅបាទទោះបីខ្ញុំឃើញសមាជិកមួយចំនួននៅក្នុងហ្នឹងពាក់ព័ន្ធផលប្រយោជន៍ពីទីតាំងហ្គេមអនឡាញក៏ដោយក៏ខ្ញុំ
មិនដឹងនិយាយថាម៉េចបើឥឡូវហ្នឹងយើងបកកើតមនុស្សទៅចាប់ហ្គេមលបែងទីតាំងហ្នឹងប៉ុន្តែអាអ្នកទៅយកលុយប្រចាំខែមានឈ្មោះនៅក្នុងហ្នឹងបាទមានឈ្មោះនៅក្នុងអាបញ្ជីគណៈកម្មការចំពោះកិច្ចហ្នឹងបាទដូច្នេះមិនដឹងថាជោគជ័យឬមិនជោគជ័យទេប៉ុន្តែឥឡូវឲ្យតែសិនទៅបាទខុសត្រូវអីខ្ញុំគិតទៀតអញ្ចឹងយកនេះខ្ញុំសូមឡាយប៉ុណ្ណឹងហើយសូមបិទការឡាយសូមអរគុណបងប្អូនទាំងអស់គ្នាបាទសូមជម្រាបលា